ក្រោយតែឃើញកូវីដ19បំលែងថ្មីអូមីក្រុងលោកជំទាវហ៊ុនសែនប្រាប់មូលហេតុដែលនាំឲ្យឆ្លងនេះនិងថែមទាំងផ្ដាំផ្ញើបែបនេះមួយរយៈចុងក្រោយនេះគឺសម្គាល់ថាលោកជំទាវហ៊ុនសែនដែលជាប្អូនស្រីបង្កើតរបស់សម្តេចតេជោហ៊ុនសែនទទួលបាននូវប្រជាប្រិយភាពគួរឲ្យសរសើរទាំងក្នុងកិច្ចការសង្គមនិងសកម្មភាពសប្បុរសធម៌នានាពិសេសទឹកចិត្តបរិច្ចាគជួយដល់អ្នកស្រពៈដែលមានជីវភាពក្រខ្សត់ ទន្ទឹមនឹងនោះដែរដោយសុខភាពមិនសូវល្អលោកជំទាវហ៊ុនសែនក៏បានតេស្តមេរោគកូវីដ-19ស្រាប់តែលទ្ធផលវិជ្ជមានដែលធ្វើឲ្យលោកជំទាវមានការព្រួយបារម្ភរួចក៏បង្ហោះសារថាមិត្តរួម Facebook ជាទីគោរពស្រឡាញ់ទៅការញាតិព្រឹកមិញបានឆ្លងអូមីក្រុងហើយមើលឃើញពីកម្មនោះយ៉ាងច្បាស់ពេលនេះខ្ញុំធ្វើចាត់តារិស័កមួយរយៈសិនហើយសូមខន្តីអភ័យទោសម្ចាស់ដើមការកូន ក្នុងថ្ងៃទី2និងទី3ក្នុងខែ3នេះនិងថ្ងៃទី5និងថ្ងៃទី6ខែ3ទាំងអស់ពីររោងដែលត្រូវខ្ញុំត្រូវដឹកដៃនោះសូមអ្នករកអ្នកដឹកដៃផ្សេងចុះខ្ញុំពេទ្យមកព្យាបាលនៅផ្ទះបាទនេះតទៅទៅនឹងលោកជំទាវហ៊ុនសែនពេលនេះគាត់បានតេស្តរកឃើញវីរុស កូវីដ-19ប្រភេទអូមីក្រុងបាទបាទហើយយ៉ាងណាពេលនេះគឺគាត់កំពុងតែសម្រាប់ព្យាបាលនៅផ្ទះ ពីសំណាក់ក្រុមគ្រូពេទ្យហើយក៏សូមជូនពរទៅដល់លោកជំទាវឲ្យឆាប់ជាសះស្បើយពីរោគមួយនេះផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា